បាទខ្ញុំសូមជម្រាបជូនប្រិយមិត្តថាឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរនៅលើបណ្ដោយផ្លូវជាតិលេខ1ហើយបន្តិចទៀតក៏នឹងទៅផ្លូវជាតិលេខ2អំបញ្ញមិញខ្ញុំក៏បានចូលរួមស្ដាប់នៅក្នុងកិច្ចប្រជុំរបស់គណៈវិជាការឯកភាពរាជធានីភ្នំពេញដែលមានការប្រជុំដែលដឹកនាំដោយអាដាមខួងស្រេងអភិបាលរាជធានីភ្នំពេញហើយនឹងតំណាងឲ្យកងកម្លាំងប្រដាប់អាវុធនៅក្នុងរាជធានីភ្នំពេញនឹងខណ្ឌទាំង14ដើម្បីដាក់វិធានការនិងប្
ប្រជុំបំបញ្ញមិញត្រូវបានធ្វើឡើងនិយាយឃើញថាខ្លឹមសារសំខាន់ដែលរដ្ឋបាលរាជធានីភ្នំពេញបានពិគ្រោះនិងចាប់ផ្ដើមអនុវត្តឥឡូវនេះគឺថាប្រជុំហើយចប់ភ្លាមគឺចេញមកលើដងផ្លូវតែម្ដងដើម្បីអនុវត្តទៅតាមត្រីសម្រេចនៅម៉ោងសូន្យឬត្រីថ្ងៃដើមថ្ងៃទី15អខែមេសានេះហើយភ្លាមៗនេះឥឡូវនេះគឺអភិបាលរងមួយរូបគឺលោកមានច័ន្ទដាបាននឹងកំពុងដឹកនាំកងកម្លាំងលបាតត្រួតពិនិត្យ នឹងអនុវត្តនៅក្នុងសម្រេចនេះនៅតាមបណ្ដោយផ្លូវជាតិលេខ1និងបណ្ដោយផ្លូវជាតិលេខ2ហើយអបារមផ្សេងៗទៀតក៏បន្តទៅកាន់ផ្លូវជាតិសំខាន់ៗទៀតដែលជាតំបន់តភ្ជាប់រាជធានីភ្នំពេញជាមួយនឹងខេត្តកណ្ដាលហើយពិសេសការធ្វើការលបាតនៅរាត្រីនេះគឺដើម្បីអនុវត្តទៅតាមសេចក្ដីសម្រេចរបស់រដ្ឋាភិបាលដើម្បីធ្វើការផ្សព្វផ្សាយផងហើយត្រួតពិនិត្យផងហើយផ្សព្វផ្សាយទៅឲ្យកងកម្លាំងដើម្បីឲ្យដឹងខ្លឹមសារកិច្
ារាជធានីភ្នំពេញនឹងត្រូវអនុវត្តចាប់ពីរាត្រីនេះគឺទី1នឹងចាប់ផ្ដើមដាក់កងកម្លាំងនៅតាមបន្ទាត់ព្រំប្រទល់រវាងរាជធានីភ្នំពេញនិងខេត្តកណ្ដាលដោយមានការដាក់បារះយ៉ាងរឹងមាំមិនឲ្យអ្នកខេត្តចូលមកក្នុងរាជធានីមិនឲ្យអ្នករាជធានីចេញទៅតាមខេត្តនោះទេនេះគឺផ្នែកព្រំប្រទល់រវាងខេត្តនិងខេត្តសម្រាប់សង្កាត់ខណ្ឌនិងភូមិវិញបើតាមកិច្ចប្រជុំអំបញ្ញវិញនេះក្រុមសាដែលខ្ញុំបានស្ដាប់ឃើញថាប្រជាពលរដ្ឋគឺត្រូវតែនៅក្នុងផ្ទះមិនអនុញ្ញាតឲ្យចេញទេបើមិនមានភាពចាំបាច់ចាំបាច់គឺលើកលែងតែអ្នកដែលគាត់ទៅផ្សារទិញម្ហូបឬក៏របស់ប្រើប្រាស់ប្រចាំថ្ងៃហើយបើសិនបើគាត់ចេញក៏ដោយខ្ញុំចង់បញ្ជាក់ក្រោយនេះដែរថាបើសិនជាប្រជាពលរដ្ឋគាត់ចេញក៏ដោយឧទាហរណ៍ថាគាត់នៅក្នុងខណ្ឌទួលគោកមូលដ្ឋាននៅក្នុងខណ្ឌទួលគោកគាត់ត្រូវទៅរកផ្សារឬក៏សេវាផ្សេងៗនៅក្នុងមូលដ្ឋានរបស់គាត់តែប៉ុណ្ណោះมันអនុញ្ញាតឲ្យចេញក្រៅខណ្ឌរបស់គាត់ទេមានន័យថាបើសិនជាគាត់នៅខណ្ឌទួលគោកតែគាត់ចេញរហូតមកដល់តំបន់បឹងកេងកងតំបន់បឹងកេងកងឬក៏តំបន់ផ្សារអូឡ িম্প ិកនៅក្នុងខណ្ឌចកាមុនអីជាដើមនោះនៅខណ្ឌផ្សេងអីជាដើមនោះគឺនឹងត្រូវប្រឈមទៅនឹងការពិន័យជាអន្តរការឬក៏ពិន័យទៅតាមច្បាប់ដែលមានចែងអំពីការផ្ដន់ទោសជាដើមចំណុចនេះសូមឲ្យប្រជាពលរដ្ឋមានការយល់អំពីកម្រិតនៃការបិទគប់នៅក្នុងរាជធានីភ្នំពេញគឺមានន័យថាมันចាំបាច់គឺត្រូវតែនៅក្នុងផ្ទះមួយវិញទៀតអ្វីដែលជាការកត់សម្គាល់ដែរខ្ញុំសូមជម្រាបជូនដែរថានៅព្រឹកស្អែកអាជ្ញាធរនៅតាមមូលដ្ឋាននឹងធ្វើការផ្សព្វផ្សាយតាមរយៈអង្គសនៈស័ព្ទទៅដល់ភូមិឋានរបស់បងប្អូនប្រជាពលរដ្ឋដើម្បីបញ្ជ្រាបឲ្យកាន់តែច្បាស់បន្ថែមទៀតអំពីខ្លឹមសារនៃសេចក្តីសម្រេចរបស់រដ្ឋាភិបាលហើយនឹងខ្លឹមសារនៃកិច្ចប្រជុំដែលអាជ្ញាធរទាំង14ខណ្ឌនឹងត្រូវបានអនុវត្តដោយលោកនាងបានជ្រាបហើយថាកន្លងមកនេះរាជធានីភ្នំពេញត្រូវបានបិទតំបន់មួយចំនួនដូចជានៅក្នុងមូលដ្ឋានខណ្ឌមានជ័យដែលខ្ញុំកំពុងធ្វើដំណើរនេះគឺមានចំនួន3សង្កាត់គឺសង្កាត់ស្ទឹងមានជ័យ1សង្កាត់ស្ទឹងមានជ័យ2និងសង្កាត់ស្ទឹងមានជ័យ3ប៉ុន្តែចាប់ពីរាត្រីនេះទៅទូទាំងខណ្ឌមានជ័យទាំងមូលគ្រប់សង្កាត់គឺនឹងត្រូវបានបិទគប់ដូចគ្នាដូចសង្កាត់ស្ទឹងមានជ័យ1និងស្ទឹងមានជ័យ2និងស្ទឹងមានជ័យ3ដែលបានបិទកាលពីរាត្រីថ្ងៃទី10នោះដែរហើយក្នុងនោះនៅក្នុងរាជធានីភ្នំពេញដដែលក្រៅពីខណ្ឌមានជ័យនេះគឺមានខណ្ឌសែនសុខគឺមានមួយភូមិគឺភូមិត្រង់មន់ឥឡូវនេះខណ្ឌសែនសុខគឺក្រៅពីភូមិត្រង់មន់គឺបន្ថែមគ្រប់សង្កាត់ទាំងអស់នៃខណ្ឌសែនសុខក៏ត្រូវបានបិទគប់នៅឯខណ្ឌពោធិ៍សែនជ័យដែលមានការបិទរយៈពេលប្រមាណថ្ងៃមុននេះមាន7ភូមិក៏ត្រូវបានបិទគប់ទាំងខណ្ឌទាំងមូលដែរក្រៅពីខណ្ឌទាំង3នេះគឺខណ្ឌទាំងអស់នឹងត្រូវបានបិទគប់តាមសេចក្តីសម្រេចរបស់រាជរដ្ឋាភិបាលដែលខ្ញុំបានបញ្ជាក់អំបញ្ញមិញខ្លឹមសារដឹកនាំកិច្ចប្រជុំរបស់ឯកឧត្តមឃួងស្រីអំបញ្ញមិញនេះគឺបានបញ្ជាក់ថាការបិទគប់នេះសូមឲ្យបងប្អូនប្រជាពលរដ្ឋយល់ថាមិនមែនជាការហាមតែក្នុងក្រុងមានន័យថាគាត់អាចធ្វើដំណើរបានតែក្នុងក្រុងមិនបាច់ចេញទៅខេត្តទេប៉ុន្តែចំណុចនេះគឺសូមបញ្ជាក់ថាការបិទគប់នេះគឺមានន័យថាបន្តនៅក្នុងផ្ទះនៅក្នុងសមាជិកតែមួយនៅក្រោមដំបូលតែមួយដោយមិនអនុញ្ញាតឲ្យចេញទៅសួរសុខទុក្ខជាមួយនឹងផ្ទះដទៃដែលនៅក្បែរខាងទេលើកលែងតែមានការចាំបាច់ដែលមានការទទួលស្គាល់ពីអាជ្ញាធរនៅតាមកន្លែងបិទគប់នោះទើបមានអាចការចេញដំណើរបានទៅរកសេវាសុខភាពទៅរកការទិញម្ហូបអាហារហើយទៅរកសេវាសុខភាពឬក៏ម្ហូបអាហារនេះខ្ញុំសូមបញ្ជាក់ដែរថាដោយខ្ញុំជីវិតជួងខាងដើមបាញ់មិញគឺបានតែក្នុងមូលដ្ឋានខណ្ឌរបស់ខ្លួនតែប៉ុណ្ណោះបើចេញក្រៅខណ្ឌអាជ្ញាធរមានសមត្ថកិច្ចនឹងសួរនាំថាយើងនៅមកពីណានៅពេលដែលនោះមើលឯកសារឲ្យថាយើងមិនមែនជាប្រជាពលរដ្ឋនៅក្នុងមូលដ្ឋាននោះ
គឺនឹងត្រូវបានឲ្យអប់រំណែនាំដំបូងគឺឲ្យត្រឡប់ទៅខណ្ឌរបស់ខ្លួនវិញប៉ុន្តែបើនៅតែរឹងរូសគឺអាជ្ញាធរនឹងអនុវត្តនៅពីនៃអន្តរការហើយបើរកឃើញមានបទល្មើសផ្សេងទៀតនឹងអនុវត្តទៅតាមច្បាប់ដែលអាចប្រឈមទៅនឹងមានការជាប់ពន្ធនាគារផងនេះបើតាមកិច្ចប្រជុំដែលបានធ្វើឡើងបាញ់មិញ មួយទៀតដែរអ្វីដែលចំពោះមុខបងប្អូនប្រជារដ្ឋពិតជាឆ្ងល់ថាប្រសិនបើមានការបិទគប់រាជធានីភ្នំពេញឬក៏បិទគប់នៅតាមសង្កាត់នឹងខណ្ឌនេះតើប្រជាពលរដ្ឋនឹងប្រឈមនៅក្នុងការខ្វះខាតអាហារហូបចុកយ៉ាងដូចម្តេចអាដាមឃួងស្រេងបានណែនាំឲ្យគណៈអភិបាលខណ្ឌទាំង5ទាំង14នៅក្នុងរាជធានីភ្នំពេញបន្តធ្វើការស្រង់ស្ថិតិប្រជាពលរដ្ឋឲ្យបានច្បាស់ទី1គឺកម្មកករកម្មការនីដែលជាអ្នកប្រឈមទី1នៅក្នុងការខ្វះខាតការហូបច
ហើយប្រជាពលរដ្ឋឬក៏កម្មករទាំងអស់នេះបានទទួលភ្លាមៗនៅពេលដែលបិទគប់ចាប់ពីរាត្រីនេះហើយប្រជាពលរដ្ឋទូទៅក៏ត្រូវតែស្រង់សេចក្តីដែរថាតើមានប្រជាពលរដ្ឋណាខ្លះដែលក្រមួយក្រពីរដែលត្រូវទទួលអំណោយរបស់សម្តេចតេជោយោរដ្ឋមន្ត្រីនៅក្នុងការបិទគប់ដែលយើងហៅឲ្យចំទៅថាគឺការបិទគប់នេះគឺធ្វើឲ្យយើងទាំងអស់គ្នានឹងអនុវត្តនៅវិធាននៃការធ្វើចាត់តិលិសៈនៅតាមខ្នងផ្ទះនោះហើយជាមួយគ្នានេះអាដាមគួ
khom ban thua damna mok dol prom patol rovieng khan mien chai ritthani phnom penh chmuoy ning krong ta khmau khaet kandal hai jeung khoeng tha anya tho chang pi khaet keu ban chuop prasop khnie tha aich ning mien ka pi kruoh ru ko phlas bdo poramien khnie ampi ka pdol neu poramien da teak ton ta ning ka cheing chou neu robon tang os ni tam ka dak nuom pachum banh meing robos aidam khuong sreing ko lok ban bcheak dae ampi ka chlong khaet ning khaet គឺ រាំង ខ្ទប់ នៅ ក្នុង ខេត្ត កណ្ដាល ដោយ មាន មិន មាន ការ អនុញ្ញាត ឲ្យ ចូល មក ក្នុង រាជធានី ភ្នំ ពេញ ទេ ប្រសិន បើ ពី បណ្ដា ខេត្ត ផ្សេង ផ្សេង ចូល មក ដល់ រាជធានី ភ្នំ ពេញ គឺ ត្រូវ បញ្ជូន បន្ត ទៅ កាន់ ខេត្ត កណ្ដាល ដើម្បី ធ្វើ ចតរិស័ក ឲ្យ គ្រប់ ចំនួន 14 ថ្ងៃ ហើយ បើសិន ជា មាន ការ សង្ស័យ នឹង ត្រូវ ការ ធ្វើ តេស្ត យក សំណាក ផង ដែរ ហើយ បើសិន រក ឃើញ ថា មាន ការ ប្រឈម ទៅ នឹង ការ ចម្លង ជំងឺ ផ្សេង ផ្សេង ក៏ ប្រឈម ទៅ នឹង ការ ផ្ដន់ ទាទួល ផង ដែរ នេះ ជា ខ្លឹមសារ ប្រជុំ របស់ គណៈ បញ្ជាការ ឯកភាព រាជធានី ភ្នំ ពេញ ដែល នឹង ត្រូវ សហការ គ្នា ជាមួយ នឹង គណៈ បញ្ជាការ ឯកភាព ខេត្ត កណ្ដាល នោះ អ្វីដែលជាការកត់សម្គាល់មួយទៀតនៅក្នុងខ្លឹមសារដែលសំខាន់ដែរនៅក្នុងកិច្ចប្រជុំបាញ់មិញនៅពេលដែលសេចក្តីសម្រេចរបស់រដ្ឋាភិបាលបានចេញជាផ្លូវការនោះគឺការបង្កើតនៅគណៈកម្មការជាតិគ្រប់គ្រងនៃការបិទគប់នៅក្នុងរាជធានីភ្នំពេញឬក៏នៅក្នុងរដ្ឋបាលខេត្តកណ្ដាលដែលមានអាដាមឧបនាយករដ្ឋមន្ត្រីបណ្ឌិតសភាចារអូនពាន់មីរដ្ឋដែលជារដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុអាដាមដែលជាប្រធាននេះន
នៅក្នុងនោះគឺមានការប្រជុំបាញ់មិញថានឹងឲ្យកងរាជវុធហັດនឹងធ្វើការជាកងកម្លាំងខ្សែក្រវ៉ាត់ខេត្តនឹងរាជធានីមានថាជាការដាក់កម្លាំងហុំព័ទ្ធនៅតាមក្រវ៉ាត់រាជធានីនឹងខេត្តហើយកម្លាំងនគរបាលនឹងធ្វើការលបបាត់នៅក្នុងរាជធានីភ្នំពេញគ្រប់ច្រកលហកទាំងអស់នឹងធ្វើការចូលរួមដាក់គោលដៅត្រួតពិនិត្យនៅលើដងផ្លូវសំខាន់ៗពិសេសគឺផ្លូវជាតិ នឹងផ្លូវមហាវិថីសំខាន់ក្នុងរាជធានីភ្នំពេញនឹងត្រូវបានដាក់បារះដើម្បីធ្វើការហាមឃាត់ពីខណ្ឌមួយទៅខណ្ឌមួយតែម្ដងមានន័យថាការដាក់បារះនេះក្រវ៉ាត់ទី1គឺខេត្តនឹងខេត្តគឺខេត្តនឹងរាជធានីក្រវ៉ាត់ទី2គឺខណ្ឌនឹងខណ្ឌមានន័យថាប្រជាពលរដ្ឋទាំងអស់បើមានភាពចាំបាច់អាចចេញពីសង្កាត់មួយទៅសង្កាត់មួយតែក្នុងខណ្ឌរបស់ខ្លួនមិនអនុញ្ញាតឲ្យឆ្លងខណ្ឌនោះទេប៉ុន្តែបើសិនបើមានការឆ្លងខណ្ឌ
ែមពីអគ្គស្នងការដ្ឋាននគរបាលជាតិនឹងចូលរួមជាមួយនឹងអាជ្ញាធរខណ្ឌទាំង14ចេញល្បាតគ្រប់ច្រកលហកទាំងអស់ដែលក្នុងនោះតាមការបញ្ជាក់នៅក្នុងខ្លឹមសារកិច្ចប្រជុំអញ្ញវិញអ្វីដែលរកឃើញភាពវិជ្ជមាននៃការឆ្លងរីករាលដាលនៃជំងឺ Covid-19 យើងឃើញថាបានផ្ទុះឡើងនិងមានការឆ្លងរីករាលដាលទៅកាន់តំបន់មួយចំនួនពិសេសគឺតំបន់ការរស់នៅរបស់ប្រជាពលរដ្ឋជាកម្មករកម្មការិនីតំបន់ប្រជាពលរដ្ឋដែលរស់នៅមិនមានភាពរៀបរយមានន័យថាមិនមែនជាប្លុកបរិយមិនមែនជាប្លុកប្រជុំជនដែលមានការលក់ដូរអីធំដុំទេគ្រាន់តែថាជាការឆ្លងនៅក្នុងផ្សារដែលមានការជួបជុំច្រើនជាដើមដូច្នេះហើយទើបអាជ្ញាធរមានការគិតគូរចំពោះចំណុចនេះចំណុចមួយទៀតចំពោះការហូបចុកនិងការដោះស្រាយនៅម្ហូបអាហារស្បៀងអាហារនៅក្នុងរាជធានីភ្នំពេញអាដាមអាបារាជធានីភ្នំពេញគឺឲ្យបង្កើនការផលិតសាច់បាទគឺកន្លែងសត្វតិឃាតមិនត្រូវបានហាមឃាត់ឲ្យមានការបិទទេមានថាលើកទឹកចិត្តឲ្យគាត់បន្តបង្កើនផលិតសាច់ឲ្យបានច្រើនដើម្បីឲ្យមានការគ្រប់គង់ឲ្យបានគ្រប់ចំនួនទៅដល់ការហូបចុករបស់បងប្អូនប្រជាពលរដ្ឋនោះហើយមួយទៀតដែរអ្វីដែលជាការគាត់សម្គាល់របស់រដ្ឋបាលរាជធានីភ្នំពេញយើងឃើញថាកម្លាំងទាំងអស់ដែលនឹងត្រូវបានដាក់
នៅតាមគោលដៅយើងឃើញថានៅក្នុងរាជធានីភ្នំពេញគឺមានកន្លែងធ្វើចាត់តារិស័កមានកន្លែងព្យាបាលដែលនឹងត្រូវប្រើប្រាស់កម្លាំងអាជ្ញាធរនិងកម្លាំងសមត្ថកិច្ចនៅក្នុងការទប់ស្កាត់ក៏ដូចជាការរក្សាសន្តិសុខសុវត្ថិភាពដូច្នេះហើយអាជ្ញាធរខណ្ឌមួយចំនួនគឺខ្វះកម្លាំងដែលក្នុងនោះហើយគឺខាងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនឹងផ្ដល់កម្លាំងបន្ថែមទៀតហើយនឹងជាថវិការឬក៏ជាអ្វីទៀត
គេហៅថាបន្លែសាច់គត់គុំពីខេត្តកដាលមកភ្នំពេញអញ្ចឹងគឺយើងមិនអនុញ្ញាតឲ្យគាត់មិនទៅផ្សារនោះទេគឺយើងអនុញ្ញាតឲ្យគាត់គេហៅទៅផ្សារនៅក្នុងភូមិសាស្ត្រដែលគៀកជាមួយគេថាអនុរបស់គាត់គឺនៅក្នុងឋានរបស់គាត់ប៉ុន្តែយើងអនុញ្ញាតឲ្យតែបុគ្គលម្នាក់ចេញទៅផ្សារនៅក្នុងមួយអាទិត្យអាចចេញទៅពីរដងឬក៏មួយដង ដើម្បីយើងកាត់បន្ថយការធ្វើចរណារបស់ប្រជាពលរដ្ឋជាអតិបរមានៅក្នុងរាជធានីភ្នំពេញរបស់យើងសូមប៉ុណ្្នឹងបាទចុងក្រោយបងអរចុះសិនជាគាត់ចេញទៅធ្វើការងារក្រៅពីប្រទេសមកហូបគាត់មានលិខិតអីដូចយើងបំរើទៅចុះនៅក្នុងសេចក្តីសម្រេចលេខរបស់រដ្ឋាភិបាលដែលធ្វើចេញអំបញ្ញមិញនេះគឺបានបញ្ជាក់ច្បាស់ហើយអ្នកដែលអាចចេញទៅបំពេញពេលកាកម្មការផ្ទះបានដូចជាទី 1 មន្ត្រីក្រសួងសាធារណការដែលយើងកំណត់ជាចំនួនជាអតិបរមាគឺប្រធានសាធារណការនោះជាអ្នកកំណត់ដើម្បីឲ្យគាត់អាចចេញទៅធ្វើការនៅតាមក្រសួងសាធារណការដើម្បីធានានិរន្តរភាពក្រសួងសាធារណការរបស់គាត់ទី 2 បុគ្គលិកសុខាភិបាលដែលត្រូវបំពេញភារកិច្ចក្នុងការឆ្លើយតបសម្បញ្ហាសុខាភិបាលហើយនឹងទី 3 សម្រាប់អ្នកដែលធ្វើការនៅតាមសន្តិការឬក៏ផ្ទះសំណាក់ដើម្បីយើងបម្រើដល់ជនបរទេសក៏ដូចជាអ្នកធ្វើដំណើរមកកាន់ប្រទេសកម្ពុជាយើងផងដែរសូមអរគុណបាទបងចុងក្រោយបងមានអីសារសម្រាប់ទៅបងប្អូនប្រជាពលរដ្ឋដែលកំពុងមើលទស្សនា ការឡាយផ្ទាល់ជាចុងក្រោយក្នុងនាមឯកឧត្តមអាបារីនីបំពេញក្នុងនាមគណៈអាបារីនីវិញគឺរដ្ឋបាលនីវិញសូមអង្វរដោយទទូចដល់បងប្អូនប្រជាពលរដ្ឋសូមចូលរួមអនុវត្តសេចក្តីសម្រេចនេះប្រកបដោយភាពមឹងមាត់ដើម្បីក្នុងគោលបំណងតែមួយគត់ធ្វើយ៉ាងម៉េចទប់ស្កាត់នឹងការរីកចម្រើននៃជំងឺកូវីដ-19 នេះឲ្យបានដើម្បីឲ្យក្រសួងសុខាភិបាលក៏ដូចជាស្ថាប័នជំនាញយើងនឹង ចាត្រូវតែសិកជនជាទីមេត្រីនេះគឺជាទស្សនវិជ្ជារួមហើយលោកវណ្ដានៅក្នុងនោះផងដែរយើងឃើញថាដោយសារតែនៅភូមិសាស្ត្រនៃរាជធានីភ្នំពេញនិងខេត្តកណ្ដាលជិតគ្នាបែបដូច្នេះភ្នំពេញយើងបានអនុវត្តកន្លងមកដូចជាការបិទពេលយប់នឹងជាបិទពិសោធន៍មួយហើយប៉ុន្តែសម្រាប់ខេត្តកណ្ដាលគឺនៅក្រុងតាខ្មៅនេះគឺនឹងមានការរៀបចំបិទជាការរាំងខ្ទប់ដូចគ្នាដែរអញ្ចឹងទេនៅក្នុងនោះផងដែរជាការកត់សម្គាល់របស់លោកនៅព្រំប្រទល់នេះមាន
ចាសសូមជម្រាបជូនប្រិយមិត្តថាលើកសារឆ្នាំ2021ដែលយើងអនុវត្តនៅសេចក្តីសម្រេចលេខ41សរសរនេះហើយនោះចាស បាទខ្ញុំសូមជម្រាបជូនប្រិយមិត្តថាឥឡូវនេះនៅក្នុងមូលដ្ឋាននៃរាជធានីភ្នំពេញព្រមទល់ជាមួយនឹងខេត្តកណ្ដាលយើងឃើញថាអាជ្ញាធរខេត្តបានដាក់បារះបាននៅខាងស្ដាំដៃរបស់ខ្ញុំនេះគឺជាផ្លូវមួយដែលសម្រាប់ចេញពីក្រុងតាខ្មៅចូលមកក្នុងរាជធានីភ្នំពេញហើយនៅខាងក្រោយខ្នងរបស់ខ្ញុំនេះគឺជាផ្លូវមួយដែលចេញពីរាជធានីភ្នំពេញចូលទៅក្រុងតាខ្មៅព្រោះថាពេលដែលយើងមកដល់រង្វង់មូលព្រះនរាយនេះគឺនឹងមាន
ងសុវត្ថិភាពចរាចរណ៍ដើម្បីផ្អាកនិងពង្រឹងនៅការធ្វើចរាចរណ៍នៅសុភទោសមិនមែនពង្រឹងទេគឺផ្អាកការធ្វើចរាចរណ៍ឆ្លងកាត់ពីខេត្តកណ្ដាលមកក្នុងរាជធានីភ្នំពេញក្រុងតាខ្មៅថ្មីត្បិតថាឈ្មោះជាក្រុងតាខ្មៅខេត្តកណ្ដាលប៉ុន្តែវាជាប់ព្រំប្រទល់ជាមួយនឹងខណ្ឌមានជ័យនៃរាជធានីភ្នំពេញហើយមួយផ្នែកទៀតក៏ក្បែរនឹងខណ្ឌអង្គររាជធានីភ្នំពេញគឺតាមបណ្ដោយផ្លូវ60ម៉ែត្របាទផ្លូវសម្ដេចតេជោនាយករដ្ឋមន្ត្រីនៅខាងផ្លូវ60ម៉ែត្រឯហ្នឹងហើយនឹងផ្លូវជាតិលេខ2ទៅខាងគួរស្រូវអីជាដើមក៏សិតតែជាព្រំប្រទល់ជាមួយនឹងខណ្ឌអង្គរនិងខណ្ឌមានជ័យផងដែរនេះគឺជាភូមិសាស្ត្រមួយចំនួនសម្រាប់ក្រុងតាខ្មៅខេត្តកណ្ដាលប៉ុន្តែជារួមនៅក្នុងការបិទគប់រាជធានីភ្នំពេញនេះយើងឃើញថាមិនមែនតែក្រុងតាខ្មៅមួយទេក្រុងតាខ្មៅគឺដែនដីរដ្ឋបាលមួយដែលគាត់បិទនៅក្នុងក្រុងរបស់គាត់
ប៉ុន្តែសម្រាប់រាជធានីភ្នំពេញដែលមានការបិទគប់រាជធានីភ្នំពេញគឺស្រុកដតីទៀតដែលជាប់ជាមួយនឹងរាជធានីភ្នំពេញអាជ្ញាធររាជធានីភ្នំពេញក៏បានបិទគប់ដែរគឺមិនឲ្យមានការចូលមកទេយើងមានស្រុកមុខកំពូលស្រុកលវាអែមដែលខាងលវាអែមនោះគឺមានមកតាំងពីផ្លូវទឹកចំណុចនេះដែរខ្ញុំសូមបញ្ជាក់ថាការធ្វើដំណើរតាមផ្លូវទឹកមានជាសាឡាងមានជាសឡងឯនោះក៏ត្រូវបានផ្អាកដែរនេះតាមការបញ្ជាក់នៅក្នុងកិច្ចប្រជុំអំបញ្ញមិញហើយក្នុងនោះគឺការតាមដានមួយទៀតនោះគឺផ្លូវទឹកដែលយើងធ្វើការតាមដានបន្ថែមនោះគឺចេញពីផ្លូវទឹកព្រោះថាទាំងទូកទេសចរទាំងឯនោះគឺត្រូវបានផ្អាកមិនឲ្យមានការធ្វើការដំណើរការឬក៏លួចឆ្លងកាត់ដឹកភ្ញៀវដឹកអីទេទាំងនេះហើយបន្ថែមលើការដឹកជញ្ជូននេះផ្លូវដែកក៏ត្រូវបានកាត់គូព្រោះថាក្នុងរាជធានីភ្នំពេញគឺចរន្តច្រើនណាស់ទាំងផ្លូវគោកផ្លូវដែកផ្លូវទឹកអីនេះគឺត្រូវបានកាត់គូដែលអាជ្ញាធររាជធានីភ្នំពេញបានប្រជុំពិគ្រោះគ្នាដើម្បីរកវិធីនៅក្នុងការអនុវត្តនៅស្រីសម្រាប់នេះឲ្យមានប្រសិទ្ធភាពជារួមនៅទីតាំងទាំងអស់នេះខ្ញុំសូមជម្រាបជូនដែរថាអាជ្ញាធរបានកាត់គូខ្ពស់ណាស់នៅក្នុងការផ្ដល់នៅសុវត្ថិភាពទៅដល់ប្រជាពលរដ្ឋពីព្រោះថាការរាំងខ្ទប់នៅក្នុងរាជធានីភ្នំពេញនេះគឺដើម្បីបង្ការទប់ស្កាត់នៃការរីករាលដាលនៃជំងឺ COVID-19 ព្រោះថាអ្វីដែលជាការដកពិសោធន៍នៅក្នុងការបិទគប់សង្កាត់ភូមិមួយចំនួនរយៈពេលប្រហែលថ្ងៃនេះយើងឃើញថាក៏ទទួលបានជោគជ័យខ្លះដែរប៉ុន្តែក៏មិនទាន់បានហើយក្នុងនោះក៏បានរកឃើញព័ត៌មានមួយចំនួនថានៅពេលដែលបិទគប់តំបន់ទាំងអស់នោះអ្នកដែលមានការឆ្លងរីករាលដាលมันប្រកាសថានៅក្នុងតំបន់បិទគប់ទាំងអស់នោះទេមានថាគាត់នៅរាយប៉ាយនៅក្នុងរាជធានីភ្នំពេញឬក៏អាចឈានទៅដល់បណ្ដាខេត្តផ្សេងទៀតប៉ុន្តែទោះបីយ៉ាងណាឥឡូវនេះគឺការបិទគប់រាជធានីភ្នំពេញនេះគឺជាគោលដៅដំបូងនៅក្នុងការធ្វើឲ្យស្ថានភាពនៃការរីករាលដាលនេះកាន់តែថបថយបន្ថែមទៀតនោះបាទអរគុណលោកវណ្ដាដែលបានធ្វើសេចក្តីរាយការណ៍ផ្ទាល់ជូនទៅដល់ទស្សនិកជននិងបង្ហាញទស្សនវិជ្ជារួមជម្រាបលាលោកវណ្ដាចា៎